នៅក្នុងការសិក្សាប្រធានអត្ថាធិប្បាយបែបប្រៀបធៀបនេះខ្ញុំក៏នឹងបង្ហាញជូនបងប្អូននៅ4ចំណុចដូចមេរៀនមុនដែរគឺទី1និយមន័យទី2គន្លឹះដើម្បីស្គាល់ប្រធានទី3វិធីសាស្ត្រតែងប្រធានប្រៀបធៀបហើយនិងទី4ទម្រង់តែងសេចក្តីបែបប្រៀបធៀបបាទដូច្នេះសូមបងប្អូនទស្សនានៅវីដេអូខាងក្រោមនេះដោយការយកចិត្តទុកដាក់អំពីប្រធានអត្ថាធិប្បាយបែបប្រៀបធៀបបាទសូមទស្សនាដោយតទៅហើយយើងឈានចូលដល់ចំណុចទី1គឺនិយមន័យអញ្ចឹងសូមបងប្អូនមើលអ្វីទៅដែលហៅថាប្រធានតែងសេចក្តីបែបប្រៀបធៀបតែងសេចក្តីបែបអត្ថាធិប្បាយប្រៀបធៀបគឺជាប្រភេទតែងសេចក្តីមួយប្រភេទដែលតម្រូវឲ្យអ្នកតែងធ្វើការប្រៀបធៀបថ្លឹងថ្លែងស្វែងរកឲ្យឃើញនៅលក្ខណៈដូចគ្នានិងលក្ខណៈខុសគ្នានៃកម្មវត្ថុរបស់ប្រធាននិងរកឲ្យឃើញថាតើកម្មវត្ថុណាមួយមានលក្ខណៈល្អប្រសើរជាងបាទនេះគឺជានិយមន័យនៃប្រធានតែងសេចក្តីបែបប្រៀបធៀបបាទសូមបងប្អូនពិនិត្យឡើងវិញប្រធាននេះគឺតម្រូវឲ្យបងប្អូនធ្វើការប្រៀបធៀបថ្លឹងថ្លែងបាននៅអ្វីដែលជាបញ្ហារបស់ប្រធានហ្នឹងដែលរកឲ្យឃើញនៅលក្ខណៈដូចគ្នានិងលក្ខណៈខុសគ្នាត្រង់ចំណុចនេះប្រសិនបើប្រធានមិនបានកំណត់ថាលក្ខណៈដូចឬលក្ខណៈខុសទេគឺបងប្អូនត្រូវតែរកឲ្យឃើញទាំងពីរគឺទាំងលក្ខណៈដូចនិងលក្ខណៈខុសគ្នាតែប្រសិនជាប្រធាននោះមានដែនកំណត់ដាច់ខាតឲ្យបងប្អូនរកតែលក្ខណៈដូចឬឲ្យបងប្អូនរកតែលក្ខណៈខុសនោះបងប្អូនធ្វើតែតាមដែនកំណត់បានហើយមានន័យថាបើសិនជាគេឲ្យបងប្អូនរកតែលក្ខណៈដូចបងប្អូនរកតែលក្ខណៈដូចបានហើយបើសិនជាគេឲ្យបងប្អូនរកតែលក្ខណៈខុសគឺបងប្អូនរកតែលក្ខណៈខុសគ្នាទៅបានហើយប៉ុន្តែសូមចងចាំថាប្រសិនបើគេមិនមានដែនកំណត់ដូច្នេះទេគេគ្រាន់តែឲ្យបងប្អូនប្រៀបធៀបនោះគឺមានន័យថាបងប្អូនរកទាំងពីរគឺរកទាំងលក្ខណៈដូចហើយនឹងរកទាំងលក្ខណៈខុសគ្នាផងដែរបាទឥឡូវយើងចូលដល់ចំណុចទី2គឺគន្លឹះដើម្បីស្គាល់ប្រធានដូចជាបងប្អូនបានរៀនរួចមកហើយនៅប្រធានបែបពន្យល់និងប្រធានបែបពិភាក្សាគឺយើងមានកន្លែងលក្ខណៈសម្គាល់នៃប្រធាននីមួយៗហើយនៅក្នុងលក្ខណៈសម្គាល់នៃប្រធានបែបប្រៀបធៀបនេះក៏មាន2ចំណុចដូចគ្នាគឺពាក្យបង្គាប់ហើយនិងពាក្យចោទសួរបាទពាក្យបង្គាប់នៅក្នុងប្រធានបែបប្រៀបធៀបគឺយើងមានពាក្យថាចូលប្រៀបធៀបបាទនេះគឺលក្ខណៈត្រង់ភ្លឹងតែម្ដងបងប្អូនអាចងាយចំណាំបើគេដាក់ថាចូលប្រៀបធៀបគឺវាបងប្អូនមិនភាន់ច្រឡំទេបាទតែប្រសិនបើគេដាក់ផ្សេងពីនេះណាដាក់លក្ខណៈរៀងបង្កប់រៀងលាក់បន្តិចគេអាចដាក់ដូចខាងក្រោមនេះបាទចូលរកលក្ខណៈខុសនិងលក្ខណៈដូចបាទចូលរកលក្ខណៈរួមនិងលក្ខណៈដោយឡែកបាទលក្ខណៈរួមលក្ខណៈដោយឡែកនៃបញ្ហារបស់ប្រធាននឹងឯងណាបាទយើងចូលដល់ពាក្យចោទសួរពាក្យចោទសួរដែលយើងសម្គាល់ជាប្រធានបែបប្រៀបធៀបបាទគឺមានថាតើមតិទាំងពីរដូចគ្នាឬខុសគ្នាតើមតិទាំងពីរមានលក្ខណៈរួមឬលក្ខណៈដោយឡែកយ៉ាងដូចម្ដេចតើមតិទាំងពីរមានលក្ខណៈដូចគ្នាឬខុសគ្នាយ៉ាងណាបាទអញ្ចឹងទាំងពាក្យបង្គាប់ខាងលើនេះទាំងពាក្យចោទសួរខាងក្រោមនេះបាទគឺយើងសម្គាល់ថាជាប្រធានបែបប្រៀបធៀបបាទឥឡូវយើងចូលដល់ចំណុចទី3គឺវិធីសាស្ត្រតែងប្រធានប្រៀបធៀបបាទនៅក្នុងវិធីសាស្ត្រតែងប្រធានប្រៀបធៀបហើយនៅក្នុងចំណុចលេខ1គឺសេចក្តីផ្ដើមបាទយើងមានបញ្ហា3ដូចជាធម្មតាដែរគឺលំនាំបញ្ហាចំណូលបញ្ហាហើយនឹងចំណោទបញ្ហាបាទចំពោះលំនាំបញ្ហានិងចំណូលបញ្ហាខ្ញុំសូមរំលងដោយសារយើងបានរៀន2ដងរួចទៅហើយឥឡូវយើងពិនិត្យទៅលើចំណោទបញ្ហាពីព្រោះប្រធានទាំង3បែបហ្នឹងគឺពន្យល់ពិភាក្សានិងប្រៀបធៀបនេះវាខុសគ្នាតែទៅលើចំណោទបញ្ហាបាទចំពោះចំណោទបញ្ហាដែលយើងត្រូវចោទនៅក្នុងប្រធានបែបពិភាក្សាគឺយើងចោទដោយឡែកខុសពីប្រធានពន្យល់និងប្រធានប្រៀបធៀបអញ្ចឹងសូមបងប្អូនមើលឧទាហរណ៍ខាងក្រោមនេះតើបាទតើទស្សនៈតើបញ្ហាតើពំនោឬក៏តើតួអង្គតើលក្ខណៈសម្បត្តិអញ្ចឹងទៅទាំងពីរខាងលើនេះមានលក្ខណៈដូចគ្នានិងខុសគ្នាបែបណាខ្លះហើយមួយណាប្រសើរជាងតើចុចទៅទាំងពីរខាងលើនេះមានលក្ខណៈខុសគ្នាដូចម្តេចខ្លះបាទអញ្ចឹងសំណួរទី2នេះសម្រាប់
កម្មវត្ថុដែលគេសម្រាប់ដែនកំណត់ដែលគេឲ្យបងរកតែលក្ខណៈខុសគ្នាអញ្ចឹងបើរកតែលក្ខណៈខុសគ្នាយើងសួរតែផ្ដោតទៅលើលក្ខណៈខុសគ្នាដោយលបានទៅបានហើយបាទចូលដល់ចំណុចតួសេចក្តីបាទទី1គឺ clear ជាប់សេចក្តីក៏ដូចគ្នាដែរយើងដូរតែពាក្យពេចន៍ជាពាក្យកលឹះសំខាន់បន្តិចនៅកន្លែងនេះណាដើម្បីបកស្រាយប្រៀបធៀបកាលពីយើងសិក្សាប្រធានបញ្យលនោះត្រង់កន្លែងនេះយើងប្រើពាក្យថាដើម្បីបកស្រាយដើម្បីអត្ថាធិប្បាយដើម្បីពន្យល់អីចឹងទៅចំណែកឯនៅក្នុងប្រធានពិភាក្សាខ្ញុំបានឲ្យបងប្អូនប្រើពាក្យថាដើម្បីវិភាគដើម្បីពិចារណាដើម្បីវិនិច្ឆ័យដើម្បីថ្លឹងថ្លែងដើម្បីវិភាសាអញ្ចឹងទៅឥឡូវនេះយើងចូលដល់កន្លែងប្រធានប្រៀបធៀបគឺយើងដូរកន្លែងហ្នឹងដូចគ្នាដើម្បីបកស្រាយប្រៀបធៀបបាទអញ្ចឹងប្រធានប្រៀបធៀបគឺយើងមិនមានពាក្យអីច្រើនទេគឺក្រៅតែពីពាក្យប្រៀបធៀបហ្នឹងគឺយើងមិនមានពាក្យអីមួយចំនួនអីច្រើននាំតែពិបាកទេបាទដើម្បីបកស្រាយប្រៀបធៀបនៅមតិរបស់ប្រធានខាងលើឲ្យបានក្បោះក្បាយជាបឋមយើងក៏បីយល់នៃពាក្យបាទដាក់ពាក្យមកជាមុនសិនដើម្បីបានជាជំនួយដល់ការដោះស្រាយប្រៀបធៀបបញ្ហាខាងលើឲ្យបានអស់សេចក្តីជាដំបូងយើងក៏បីយល់នៃពាក្យកន្លឹះរបស់ប្រធានជាមុនសិនមុននឹងអត្ថាធិប្បាយប្រៀបធៀបកម្មវត្ថុខាងលើឲ្យបានច្បាស់លាស់ជាបឋមយើងក៏បីយល់នៃពាក្យបាទនឹងពាក្យជាមុនសិនបាទដូចគ្នាដែរខ្ញុំសូមមិនបញ្យល់ម្ដងទៀតទេណាកន្លែងនេះគឺខ្ញុំបានបញ្យល់2ដងរួចទៅហើយបាទចូលដល់បញ្យល់ពាក្យកន្លឹះហើយយើងក៏បានរៀនមកហើយដែរអញ្ចឹងខ្ញុំមិនបញ្យល់ឡើងវិញទេបាទបញ្យល់នៃប្រធានក៏បានសិក្សារួចហើយដែរគឺដូចប្រធានខាងមុនអញ្ចឹងឥឡូវយើងចូលដល់ចំណុចបកស្រាយគឺដំបូងយើងពន្យល់បកស្រាយរកលក្ខណៈដូចឬលក្ខណៈរួមដល់នៃបញ្ហាអញ្ចឹងប្រសិនបើប្រធាននោះមិនបានបែងចែកមិនបានកំណត់ឲ្យយើងរកលក្ខណៈដូចឬរកលក្ខណៈខុសទេយើងធ្វើទាំងពីរដោយការធ្វើទាំងពីរនោះគឺបងអូនត្រូវរកលក្ខណៈដូចមុនណារកលក្ខណៈដូចគ្នាឬលក្ខណៈរួមនោះមុនបន្តមកទៀតបានបងអូនពន្យល់បកស្រាយអំពីលក្ខណៈខុសគ្នាឬលក្ខណៈដល់ឡែកគ្នាជាក្រោយបាទតែសូមបញ្ជាក់ឡើងវិញប្រសិនបើបញ្ហារបស់ប្រធាននោះគេកំណត់ឲ្យបងអូនរកតែលក្ខណៈខុសគ្នាដូច្នេះបងអូនអត់ចាំបាច់ចំណាយពេលមកធ្វើលក្ខណៈដូចគ្នាទេបងអូនគ្រាន់តែពន្យល់បកស្រាយអំពីលក្ខណៈខុសគ្នានៃបញ្ហារបស់ប្រធានបានហើយបន្ទាប់ពីយើងបកស្រាយលក្ខណៈដូចឬលក្ខណៈខុសគ្នារួចយើងសន្និដ្ឋានរួមរវាងកម្មវត្ថុពីរដែលយើងបានប្រៀបធៀបខាងលើមិញហ្នឹងថាកម្មវត្ថុមួយណាវាល្អប្រសើរជាងកម្មវត្ថុមួយណាបើប្រៀបធៀបតួអង្គមានន័យថាតើតួអង្គមួយណាល្អប្រសើរជាងតួអង្គមួយណាបាទអញ្ចឹងកន្លែងនេះយើងប្រៀបដូចជាសរុបសេចក្តីនៅក្នុងប្រធានពន្យល់ដូចនោះដែរបាទយើងចូលដល់ចំណុចសេចក្តីបញ្ចប់មិនខុសពីប្រធានពន្យល់និងប្រធានពិភាក្សាទេគឺយើងវាយតម្លៃប្រធានដែលយើងបានប្រៀបធៀបខាងលើបាទយើងវាយតម្លៃប្រធានគឺយើងវាយតម្លៃទៅលើតម្លៃនៃសិលធម៌តម្លៃនៃការអប់រំសម្រាប់ជាប្រយោជន៍បាទសម្រាប់ជាប្រយោជន៍បន្ទាប់មកយើងផ្ដល់មតិផ្ទាល់ខ្លួនជាទស្សនៈផ្ទាល់ខ្លួនដោយប្រធានពន្យល់ដូចគ្នាដែរបាទហើយសូមរំលឹកឡើងវិញថាកុំឲ្យផ្លត់ស្នៀតប្រើពាក្យថាក្នុងនាមខ្ញុំបាទអញ្ចឹងកន្លងមកគឺបងប្អូនជាច្រើនចេះតែច្រឡំកន្លែងហ្នឹងប្រើពាក្យថាក្នុងនាមខ្ញុំអញ្ចឹងខ្ញុំរំលឹក3ដងទាំងវីដេអូនេះហើយគឺហាមប្រើពាក្យថាខ្ញុំបាទយើងចូលដល់ចំណុចទី4គឺទម្រង់នៃតែងសេចក្តីបែបប្រៀបធៀបបាទអញ្ចឹងក្នុងទម្រង់នេះគឺយើងនិយាយអំពីរូបរាងដែលយើងត្រូវធ្វើគឺកន្លែងចុះបន្ទាត់កន្លែងណាចុះបន្ទាត់និងកន្លែងណាអត់ចុះបន្ទាត់បាទនៅក្នុងសេចក្តីផ្ដើមបាទមានទម្រង់ដូចគ្នាគ្រប់តែសេចក្តីបែបអត្ថាធិប្បាយទាំងពន្យល់ទាំងពិភាក្សាទាំងប្រៀបធៀបគឺនៅក្នុងសេចក្តីផ្ដើមយើងចុះបន្ទាត់2ដងចុះបន្ទាត់ទី1នៅត្រង់ចំណុចលំនាំបញ្ហាហើយនឹងចុះបន្ទាត់ទី2នៅត្រង់ចំណុចចំណោទបញ្ហាបាទការចុះបន្ទាត់នៅក្នុងតួសេចក្តីដូចគ្នាដែរ
ចុះបន្ទាត់នៅត្រង់ចំណុចឃ្លាភ្ជាប់សេចក្តីហើយបានយើងចុះបន្ទាត់ម្ដងទៀតនៅក្នុងចំណុចបកស្រាយលក្ខណៈដូចបាទចុះបន្ទាត់ម្ដងទៀតនៅត្រង់ចំណុចបកស្រាយលក្ខណៈផ្ទុយហើយយើងចុះបន្ទាត់ម្ដងទៀតនៅកន្លែងសរុបសេចក្តីឬដែលយើងសន្និដ្ឋានទៅលើទស្សនៈទាំងពីរនេះឯងបើយើងចូលដល់ទម្រង់សេចក្តីបញ្ចប់គឺយើងចុះបន្ទាត់តែម្ដងដូចគ្នាគឺចុះបន្ទាត់ត្រង់ចំណុចវាយតម្លៃប្រធានបាទអញ្ចឹងសូមបងប្អូនមើលប្លង់សង្ខេបនេះណាមើលទម្រង់នេះបាទនេះរបៀបសរសេរនេះបាទនេះជាទម្រង់នៅក្នុងសេរីផ្ដាល់ខ្មៅហ្នឹងសញ្ញាចុះចំណាំកន្លែងចុះបន្ទាត់បាទហើយនេះជាទម្រង់នៅក្នុងតួសេចក្តីបាទនេះគឺជាទម្រង់កថាខណ្ឌទី1ឃ្លាជាប់សេចក្តីវាលពាក្យកលឹះវាលនៃវិធាននេះគឺជាទម្រង់កថាខណ្ឌទី2បាទបកស្រាយលក្ខណៈដូចនេះគឺជាទម្រង់កថាខណ្ឌទី3បកស្រាយលក្ខណៈផ្ទុយនេះជាទម្រង់កថាខណ្ឌទី4សរុបសេចក្តីបាទអញ្ចឹងនៅក្នុងតួសេចក្តីនៃប្រធានបែបប្រៀបធៀបបាទយើងមានយ៉ាងតិច3ដងនៃការចុះបន្ទាត់កន្លែងនេះអាចថា3ដងឬ4ដងអាស្រ័យលើកន្លែងនេះអញ្ចឹងកថាខណ្ឌទី1មាន3ចំណុចឃ្លាភ្ជាប់សេចក្តីពយល់ពាក្យកលឹះពយល់នៃវិធានបើចំពោះកន្លែងកថាខណ្ឌលក្ខណៈដូចនេះជួនកាលអត់មានទេពីព្រោះប្រធានបទខ្លះគេដាក់ដែនកំណត់មកតែឲ្យយើងបកស្រាយលក្ខណៈផ្ទុយអញ្ចឹងបើយើងបកស្រាយទៅលក្ខណៈផ្ទុយមានន័យថានេះអត់ណាអត់អញ្ចឹងកន្លែងនេះខ្ញុំដាក់ថា3ដងយ៉ាងតិចអញ្ចឹងគឺបើ3ដងយ៉ាងតិចគឺបាត់កន្លែងនេះណាបាត់កន្លែងនេះតែបើសិនជាគេអត់កំណត់តែលក្ខណៈផ្ទុយទេគឺយើងដាក់មកដាក់ទាំងពីរបាទហើយនេះគឺថាខណ្ឌសរុបសេចក្តីណាបាទនេះជាទម្រង់សេចក្តីបញ្ចប់មានមួយកថាខណ្ឌដូចគ្នា